ខ្ញុំមិនអីនោះទេពេលខ្លះខ្សែជីវិតរបស់តួសម្ដែងអាចនឹងកំសត់ជាងក្នុងភាពយន្តដែលយើងកំពុងទស្សនាទៅទៀតក៏ថាបានដែរដូចនេះមិនមែនបានន័យថារាល់ពេលដែលអ្នកឲ្យភាពរីករាយទៅនរណាម្នាក់ខ្លួនឯងមិនចេះកាត់ទុកនោះឡើយមនុស្សមួយចំនួនធំដែលអាចដោះស្រាយវិបត្តិឲ្យគេបានក៏មិនប្រកាសថាខ្លួនឯងគ្មានវិបត្តិនោះដែរគ្រាន់តែពួកគេមានយុទ្ធសាស្ត្រក្នុងការលាក់ពុតអារម្មណ៍ផ្ទាល់ខ្លួនតែប៉ុណ្ណោះចំណែកឯរាល់ស្នាមញញឹមក៏មិនមែនសុទ្ធតែជាសេចក្តីសុខឡើយហើយរាល់ការសើចក៏មិនមែនសុទ្ធតែគ្មានបញ្ហានោះដែរព្រោះពេលខ្លះវាជាការពិតនិងមិនមែនជាការពិតនៅពីក្រោយពាក្យថាខ្ញុំមិនអីខ្ញុំមានរឿងអីច្រើនណាស់ដែលខ្ញុំតែងតែគិតស្រុកមនុស្សនេះសម្បូរបញ្ហាណាស់ហើយរាល់បញ្ហាទាំងអស់នោះឯងគឺជាវិបត្តិឧទាហរណ៍ថាបើភ្លើងកំពុងតែឆេះក្នុងផ្ទះតែអ្នកក៏បីរត់ចូលភ្លើងឬរត់ចោលផ្ទះដើម្បីឲ្យភ្លើងរលត់ខ្ញុំដឹងថាយើងមិនល្ងងដល់ថ្នាក់នឹងនោះទេអ្នកប្រកាសជារកគូបាយដើម្បីពន្លត់ភ្លើងជាមិនខានស្របគ្នានឹងការរស់នៅក្នុងវិបត្តិផ្លូវកាយនិងផ្លូវចិត្តនេះដែរមានតែការអត់ធ្មត់ព្យាយាមរកដំណោះស្រាយនិងរៀនទទួលយករាល់បញ្ហាដែលកើតមានឡើងកុំព្យាយាមរត់គេចពីវាអីបើទោះជាដោះស្រាយមិនបានក៏បានប្រឈមស្គាល់អំពីវាដែរការសម្លាប់ខ្លួនការបំផ្លាញខ្លួនឯងដោយការធ្វើទរណកម្មដាក់ខ្លួនឯងជាដើមមិនមែនជាដំណោះស្រាយល្អឡើយបើការសម្លាប់ខ្លួនជាដំណោះស្រាយរាល់សេចក្តីទុក្ខទាំងពួងនោះព្រះសមណគោតមទ្រង់មិនចាំបាច់អីចំណាយពេលវេលា20អសង្ខ័យនិង100,000កាប់ដើម្បីត្រាស់ដឹងបញ្ចប់រាល់បញ្ហាទាំងនោះឡើយគួរណាស់តែទ្រង់បរិនិព្វានតាំងពីព្រះអង្គមានទុក្ខលំបាកពីជាតិមុននៃការសន្សំបារមីនោះមកម្ល៉េះមានតែការអត់ធ្មត់និងប្រើពេលវេលាតែប៉ុណ្ណោះដើម្បីរកដំណោះស្រាយដែលមានសារៈសំខាន់បំផុតក្នុងជីវិតបើបញ្ហាខ្លះយើងមិនអាចដោះស្រាយបានទេទុកឲ្យពេលវេលាជាអ្នកសម្រេចចុះដរាបណាអ្នកមិនទាន់រំលត់ខណ្ឌចូលការនិព្វានដរាបនោះអ្នកនៅតែជួបបញ្ហាបើមិនរឿងនេះក៏រឿងនោះបើមិនផ្លូវកាយក៏ផ្លូវចិត្តដែរព្រោះសង្ខារធម៌ទាំងឡាយមានការកើតរលត់យ៉ាងនឹងឯងដែលហៅថាទុក្ខសច្ចៈយ៉ាងកញ្ចេសមុទយធម្មយ៉ាងសពន្ទាំងនិរោធធម្មន្តិធម្មជាតិណាមួយមានការកើតឡើងជាធម្មតាធម្មជាតិទាំងឡាយនោះឯងមានការរលត់ទៅវិញជាធម្មតាអត្ថបទព្រះភិក្ខុលនសាឡុង